Yamal chin mokke knong ka chneah pi rombon Golden Boy Kilako Lamine Yamal sthat ne leu kampul nei tarang chmatthana khai mithuna knong ka pracheng samrap pi rombon Golden Boy 2024 The Golden Boy pdor rombon da Kilako ayu kram 21 chnam lo bomphot ne Arop che rieng roi chnam dai sa kamnat prich pdam robos Tuto Sport ខ្សែបម្រើជូតប៊ឺលីងហែមបានទទួលពានរង្វាន់នៅឆ្នាំ2023ហើយពានរង្វាន់2024ទំនងជាត្រូវបានផ្ដល់ឲ្យទៅកីឡាករឡាមីនយ៉ាម៉ាលដែលជាបេក្ខភាពសំខាន់ជាមួយនឹងជើងឯកអឺរ៉ុបយូរ៉ូដែលនៅខាងមុខស្ថាប័នផ្ដល់រង្វាន់បានចេញផ្សាយចំណាត់ថ្នាក់ខែមិថុនានៅក្នុងការប្រជែងសម្រាប់ពានរង្វាន់ដែលត្រូវបានផ្ដល់រង្វាន់នៅចុងឆ្នាំប្រតិទិនវាមិនទៅតាមរដូវកាលទេប៉ុន្តែតាមការវិភាគកីឡាករឆ្នើមរបស់ក្លឹបបាសេឡូណាស្ថិតនៅកំពូលតារាងជាមួយនឹងពិន្ទុ 93.6 ឡាមីនយ៉ាម៉ាល់នាំមុខកីឡាករជូអៅណេវេសរបស់ក្លឹបបេនហ្វីកាដែលមាន 93.4 កីឡាករអាឡេសជានដ្រូហ្គាណាឆូរបស់យូណៃតេដបញ្ចប់នៅលេខ3ជាមួយនឹង 90.8 ដែលខ្ពស់ជាងអ្នកលេខ4វ៉ារ៉ែនហ្សៃរ៉េអេមរីរបស់ PSG ដែលមាន 89.6 ពិន្ទុឥណ្ឌូនេស៊ីសង្ឃឹមឈ្នះពានលើកដំបូងរបស់ខ្លួនជាមួយប្រេស៊ីលនៅកូប៉ាអាមេរិកាកីឡាកររបស់ក្លឹបរីម៉ាឌ្រីតមានដូចជារ៉ូទ្រីហ្គោអេដមីលីតោនិងវីនីស៊ីសជូនីបានចូលរួមជំរំវឹកហាត់របស់ក្រុមជម្រើសជាតិប្រេស៊ីលនៅទីក្រុងអូឡង់ដូកាលពីថ្ងៃពុធការចាប់អារម្មណ៍ទាំងអស់គឺស្ថិតនៅលើម្ចាស់អាយលេខ7នៃក្រុមអាត្រីសដែលបានបង្ហាញខ្លួនជាមួយនឹងសក់ពាក់វែងនិងបានផ្ញើសារយ៉ាងច្បាស់ថាគាត់ចង់ឈ្នះពានរង្វាន់លើកដំបូងរបស់គាត់ជាមួយនឹងក្រុមហ្សាំបាវីនីស៊ីសរបស់រីម៉ាឌ្រីតបាននិយាយកាលពីថ្ងៃពុធថាគាត់សង្ឃឹមថានឹងឈ្នះពានរង្វាន់លើដំបងរបស់គាត់ជាមួយក្រុមជម្រើសជាតិប្រេស៊ីលនៅកូប៉ាអាមេរិកានៅសហរដ្ឋអាមេរិកគាត់បានប្រាប់ប្រព័ន្ធផ្សព្វផ្សាយរបស់សហព័ន្ធបាល់ទាត់ប្រេស៊ីល CBF បន្ទាប់ពីបានចូលរួមជំរំវឹកហាត់របស់ក្រុមហ្សាំបាក្នុងទីក្រុងអូឡង់ដូថាខ្ញុំមិនទាន់មានពៀនជាមួយក្រុមជម្រើសជាតិទេខ្ញុំសង្ឃឹមថាវានឹងក្លាយជាឥឡូវនេះហើយនេះនឹងក្លាយជាការប្រកួតលើកទី3របស់វីនីស៊ីសជាមួយក្រុមជម្រើសជាតិប្រេស៊ីលបន្ទាប់ពីការប្រកួតកូប៉ាអាមេរិកាឆ្នាំ2019និង World Cup ឆ្នាំ2022ជាលើកដំបូងដែលគាត់បានមកដល់ជាមួយនឹងតារាសំខាន់នៃម្ចាស់ជើងឯក World Cup 5សម័យកាលអាសណលខកខានគណៈអេស៊ីមីឡានខាត់ទៅចិត្តតម្លៃ40លានអឺរ៉ូរបស់ហ្សឹកស៊ីក្លឹបអេស៊ីមីឡានសម្លឹងរកការបំផ្លាញឱកាសរបស់ក្លឹបអាសណលក្នុងការចាត់លេខាលើកីឡាករចុះសៅហ្សឹកស៊ីរបស់ក្លឹបបូលីញ៉ាខណៈដែលពួកគេត្រូវបាគីរីកាថាបានត្រៀមខ្លួនរួចរាល់ហើយក្នុងការចំណាយប្រាក់40លានអឺរ៉ូសម្រាប់លក្ខខណ្ឌផ្តាច់កុងត្រារបស់គាត់អាសណលបានតាក់ទងជាមួយខ្សែប្រយុទ្ធសញ្ជាតិហូឡង់ជាយូរមកហើយប៉ុន្តែអ្នកកាសែតអ៊ីតាលី Matteo Moreto អះអាងថាមីឡានមានឆន្ទៈក្នុងការធានាអត្ថប្រយោជន៍របស់គាត់ក្នុងតម្លៃ34លានផោនឬ44លានដុល្លារគាត់បានថែមថាក្រុម Rossoneri កំពុងធ្វើការដើម្បីឈានដល់កិច្ចព្រមព្រៀងជាមួយកីឡាករវ័យ23ឆ្នាំនិងភ្នាក់ងាររបស់គាត់ហើយមានសន្តិធិនិយមរវាងភាគីទាំងអស់ Zexi ដែលបានចូលទីបាន12គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមចំនួន7ដងក្នុងរដូវកាលនេះសម្រាប់ក្រុមបូឡូញ៉ាត្រូវបានគេរាយការណ៍ថាគ្មានបំណងចាក់ចេញពីក្របខ័ណ្ឌ Serie A ទេហើយបានកំណត់គោលដៅរបស់គាត់ក្នុងការលេងបាល់ទាត់ក្របខ័ណ្ឌ Champions League នៅរដូវកាលក្រោយថាតើវាគឺជាមួយបូឡូញ៉ាឬមីឡាននៅតែត្រូវបានមើលឃើញប្រៃតុនអាចបង្កើតប្រវត្តិសាស្ត្រព្រីមៀរលីកខណៈដែលពួកគេសម្លឹងមើលបរិសុទ្ធវ័យ31ឆ្នាំមកធ្វើជាអ្នកចាត់ការ
ក្លឹប Brighton កំពុងពិចារណាធ្វើឲ្យលោក Fabian Hurseller ក្លាយជាអ្នកចាត់ការវ័យក្មេងបំផុតមិនធ្លាប់មាននៅក្របខ័ណ្ឌ Premier League ក្រុមរហ័សនាម The Seagull កំពុងពិភាក្សាជាមួយអ្នកចាត់ការក្លឹប St. Pauli វ័យ31ឆ្នាំដែលមិនធ្លាប់ដឹកនាំក្រុមកម្រិតកំពូលប៉ុន្តែបានដឹកនាំក្លឹបឲ្យមានការដំឡើងការវិរដីកាមុនឯកាឈ្នះពីរង្វាន់ក្របខ័ណ្ឌ Bundesliga 2Hurseller ដែលបានធ្វើការជាមួយក្រុមយុវជនរបស់អាល្លឺម៉ង់ជាគ្រូបង្វឹកគឺស្ថិតនៅក្នុងបញ្ជីចងបានចុងក្រោយជាមួយនឹងអ្នកចាត់ការក្លឹបម៉ាល់ម៉ូលោក Henrik Ristrom ដើម្បីជំនួសលោក Roberto De Zerbi ប្រសិនបើគ្រូបង្វឹកក្លឹប San Paoli ទទួលបានការងារនេះគាត់នឹងក្លាយជាអ្នកចាត់ការអចិន្ត្រៃយ៍ដែលក្មេងជាងគេបំផុតក្នុងប្រវត្តិសាស្ត្រ Premier League Attilo Lombardo កាន់ការកំណត់ត្រាបច្ចុប្បន្នដែលបានដឹកនាំនៅអាយុ32ឆ្នាំគណៈលោកRyan Matson កាន់តួនាទីជាអ្នកចាត់ការបណ្ដោះអាសន្នឲ្យក្រុម Tottenham Hotspur នៅអាយុ28ឆ្នាំទំនាក់ទំនងត្រូវបានធ្វើឡើងជាមួយលោក Graham Potter ដើម្បីស្វែងរកការវិលត្រឡប់ដើម្បីស្ក្រានទពលទៅកាន់កីឡាថា The Amex ប៉ុន្តែវាត្រូវបានគេមើលឃើញថាមិនទំនងទេអ្នកសម្បញ្ជោទីចរានជាងគេនៅ La Liga កំពុងពិភាក្សាជាមួយក្លឹបនៅ Serie A អ្នកសម្បញ្ជោទីចរានជាងគេនៅក្របខ័ណ្ឌ La Liga គឺខ្សែវិយុត Atem The Big បានតាក់ទងជាមួយក្លឹបនៅក្របខ័ណ្ឌ Serie A ខ្សែវិយុតក្លឹប Girona និងជាកីឡាករជំនឿចិត្តអ៊ុយក្រែនបានបង្ហើបថាភ្នាក់ងាររបស់គាត់កំពុងតែតាក់ទងជាមួយក្លឹបអ៊ីតាលីទោះបីជាគាត់មិនបង្ហាញថាមួយណាជាក់លាក់ក៏ដោយ The Big បាននិយាយថាក្លឹបមកពី Serie Aអ្នកងាររបស់ខ្ញុំកំពុងតាក់ទងជាមួយពួកគេខ្ញុំតែងតែឃើញរឿងនេះប៉ុន្តែវាបានក្លាយជាទម្លាប់ទៅហើយខ្ញុំប្រតិកម្មចំពោះវាដោយស្ងប់ស្ងាត់នៅក្នុងរដូវកាលដំបូងរបស់គាត់សម្រាប់ Girona The Big សបិញ្ជោទីបាន24គ្រាប់នៅក្របខ័ណ្ឌ La Liga ដោយក្លាយជាអ្នកសបិញ្ជោទីបានច្រើនជាងគេនៅក្នុងក្រុមអេស្ប៉ាញដល់ឆ្នាំក្នុងរដូវកាលកន្លងមកក្នុងចំណោមគូប្រជែងសម្រាប់កីឡាករអ៊ុយក្រែនមានក្លឹប Chelsea Arsenal BarcelonaAC Milan, Inter Milan និងសំបីតែ Manchester City ត្រូវបានគេលើកឡើងពីមុនមកបាសាសឹកចិត្តលះបង់ Rafinha ដើម្បីចុះទៅលេខាលើ Diaz របស់ Liverpool ក្លឹប Barcelona ត្រូវបានគេរាយការណ៍ថាសឹកចិត្តអនុញ្ញាតឲ្យខ្សែបម្រើស្លាប់ Rafinha ចាក់ចែងប្រសិនបើពួកគេអាចចុះទៅលេខាលើកីឡាករ Luis Diaz របស់ Liverpool ជាអ្នកជំនួសស្ទើរតែរៀងរាល់ទីផ្សាររដូវចាប់តាំងពី Rafinha បានចូលរួមជាមួយក្រុម Barcelona ពីក្រុម Leeds United នៅរដូវក្តៅឆ្នាំ2022ក្នុងតម្លៃដំបូង49លានផោនឬ63លានដុល្លារដែលចាប់តាំងពីពេលនោះមកបានកើនឡើងដល់55លានផោនឬ70លានដុល្លារជាមួយនឹងកម្មវិធីបន្ថែមគាត់ត្រូវបានផ្សារភ្ជាប់ជាមួយនឹងការចាក់ចេញគាត់បានសិទ្ធិបញ្ចុះទី20គ្រាប់និងបញ្ជូនបាល់បាន25ដងក្នុងចំណោម87ប្រកួតប៉ុន្តែវាមិនបានបញ្ឈប់របាយការណ៍ដែលបង្ហាញថាកីឡាករវ័យ27ឆ្នាំដែលផុតកងត្រានៅឆ្នាំ2027អាចនឹងត្រូវធ្វើដំណើរទៅកាន់វាលស្មៅថ្មីឥឡូវនេះមុនដូ Deportivo អះអាងថាគណៈដែល Barca ឲ្យតម្លៃ Rafinha ច្រើនពួកគេអាចនឹងលះបង់គាត់សម្រាប់ Diaz ប្រសិនបើពួកគេអាចទាក់ទាញកីឡាករសញ្ជាតិ Colombia ឲ្យចាក់ចេញពីកីឡាឋាន Anfield Gimares និយាយអំពីការរំពឹងទុកនៃការផ្ទេររបស់ Arsenal និង Manchester City កីឡាករ Bruno Gimares បានទទូចថាគាត់រីករាយនៅក្លឹប Newcastle
ប៉ុន្តែបាននិយាយថាទីតាំងរៃវត្ថុរបស់ក្លឹបអាចសម្រេចចិត្តអនាគតរបស់គាត់ចំពេលមានការចាប់អារម្មណ៍ពីក្លឹប Arsenal និង Manchester City ពីម៉ារេសបានរីករាយនៅរដូវកាលដ៏លេចធ្លោមួយទៀតនៅកីឡដ្ឋាន Saint James Park ដោយដើរតួយ៉ាងសំខាន់នៅក្នុងក្រុមដែលទទួលរងរបួសរបស់លោក Eddie Howe ដែលបានចូលមកជាមួយការផ្លាស់ប្ដូរមួយនៃការធានាកន្លែងនៅបាតុតអឺរ៉ុបសម្រាប់រដូវកាលទី2ជប់គ្នាអនាគតដ៏យូរអង្វែងរបស់កីឡាករសញ្ជាតិប្រេស៊ីលនៅក្លឹបនេះគឺស្ថិតក្នុងភាពស្រពិចស្រពិលទោះបីជាក្លឹប Arsenal និង Manchester City មានការចាប់អារម្មណ៍លើការផ្ទេរខ្សែបម្រើកណ្ដាលនៅរដូវក្តៅនេះក៏ដោយ Gimenez បាននិយាយនៅក្នុងបទសម្ភាសន៍ជាមួយ TNT Sport Brazil ថាមើលទៅអនាគតរបស់ខ្ញុំដើម្បីនិយាយដោយស្មោះត្រង់គឺនៅក្នុងដៃរបស់ព្រះខ្ញុំមានកង់ត្រាជាមួយញូកាសលខ្ញុំសប្បាយចិត្តណាស់ដែលខ្ញុំបាននិយាយខ្ញុំដឹងថាពួកគេចូលចិត្តខ្ញុំប៉ុណ្ណាខ្ញុំដឹងគ្រប់យ៉ាងដែលខ្ញុំបានធ្វើសម្រាប់ក្លឹបនិយាយឲ្យខ្លីខ្ញុំមានកិច្ចសន្យាខ្ញុំសប្បាយចិត្តខ្ញុំមិនដឹងថាមានអ្វីកើតឡើងទេយើងដឹងគ្រប់យ៉ាងអំពី financial fair play ប៉ុន្តែអ្វីដែលខ្ញុំឯងនិយាយបាននោះគឺថាខ្ញុំសប្បាយចិត្តលោកសែលសោក្រុមនឹងចាក់ចែងពីថតធម្មជាមួយនឹងគូប្រជែងព្រីមៀរលីកកំពុងនាំមកគេក្នុងការចោះតលេខាក្លឹបអាសតុនវីឡាចាប់អារម្មណ៍លោកឥឡូកូជីអូវ៉ានីលោសេសោតារាអាសង់ទីនវ័យ28ឆ្នាំទំនងជាត្រូវបានក្លឹបថតធម្មហតស្ពើលក់នៅរដូវក្តៅនេះគាត់នៅសល់កង់ត្រា1ឆ្នាំទៀតហើយត្រូវបានក្រុមវឹកលោកអេងផាសតិកូលូប្រើប្រាស់តិចតួចក្នុងរដូវកាលនេះខ្សែបម្រើរូបនេះត្រូវបានគេយល់ថាបើកចំហក្នុងការចាក់ចែងហើយក្លឹបជាច្រើនកំពុងសម្លឹងមើលការផ្លាស់ប្ដូរសម្រាប់គាត់ប្រធានក្លឹបវីឡាសញ្ជាតិអេស្ប៉ាញរបស់លោកយូណៃអេមរីគឺជាអ្នកគ្រប់គ្រងដ៏ធំរបស់លោកសែលសូអេមរីបានឲ្យគាត់ខ្ចីជើងនៅក្នុងកំឡុងឆ្នាំ2022ខណៈពេលដែលនៅជាអ្នកចាត់ការរបស់ក្រុមវីឡារៀលមុនពេលចាក់ចែងទៅធ្វើការនៅកលឋានវីឡាផាកក្លឹបចាស់រៀលបេទីសរបស់លូសេសូដែលគាត់បានចាក់ចេញទៅចូលរួមជាមួយស្ពើក្នុងតម្លៃ27លានផោនក្នុងឆ្នាំ2019និងពេញចិត្តក្នុងការនាំគាត់ត្រឡប់មកវិញក្លៀតេញផ្ដាច់សូឡានកែត្រូវបានបង្ហាញចាំពេលមានចំណាប់អារម្មណ៍របស់ថនហាំនិងញូកាសលក្លៀតេញផ្ដាច់របស់កីឡាករដូមីនិកសូឡានកែត្រូវបានបង្ហាញនៅពេលដែលក្រុមបូណាម៉ៅរៀបចំសម្រាប់ការប្រយុទ្ធមួយដើម្បីរក្សាខ្សែប្រយុទ្ធឆ្នាំរបស់ពួកគេចាំពេលមានការចាប់អារម្មណ៍ពីក្លឹបកំពូលជាច្រើនរួមទាំងថនហាំហតស្ពើផងដែរសូឡានកែបានរីករាយនៅរដូវកាលដ៏ល្អបំផុតរបស់គាត់នៅក្នុងរដូវកាលក្របខ័ណ្ឌព្រីមៀរលីកចុងក្រោយដែលរកបាន19គ្រាប់នៅបញ្ជូនបាល់បាន3ដងក្នុងការបង្ហាញខ្លួន38លើកការតេទៀងដ៏គួរចាប់អារម្មណ៍របស់កីឡាករសញ្ជាតិអង់គ្លេសរូបនេះបានបរាជ័យក្នុងការឃើញគាត់ទទួលបានរង្វាន់ជាមួយនឹងការកោះហៅទៅកាន់ក្រុមរបស់លោក Gareth Southgate សម្រាប់ការប្រកួតជើងឯកទ្វីបអឺរ៉ុប Euro នាពេលខាងមុខប៉ុន្តែកីឡាករវ័យ26ឆ្នាំរូបនេះកំពុងតេទៀងចំណាប់អារម្មណ៍យ៉ាងខ្លាំងពីក្លឹបកំពូលមួយចំនួនរបាយការណ៍បានបង្ហាញថាក្រុមថតធម្មនិងសម្លឹងមើលការលក់រីឆាលីសនដើម្បីផ្ដល់មូលនិធិសម្រាប់ការផ្លាស់ប្ដូរសម្រាប់សូឡានកែខណៈដែលពួកគេកំពុងស្វែងរកអ្នកជំនួយរយៈពេលវែងសម្រាប់ខ្សែប្រយុទ្ធ Harry Kane ទន្ទឹមនឹងនោះ Newcastle គឺជាក្រុមមួយផ្សេងទៀតដែលមានការចាប់អារម្មណ៍ជាយូរមកលើខ្សែប្រយុទ្ធដែលបានសាកសួរអំពីអត្ថប្រយោជន៍របស់គាត់កាលពីខែមករាហើយអាចត្រឡប់មកវិញរដូវក្តៅប្រសិនបើខ្សែប្រយុទ្ធ Alexander Isak ត្រូវបានលក់សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា